លោកស្រីមួសុខគួរបានមានប្រសាសន៍ថាតំណាងរាជគណៈបកសំរងស៊ីមិនអាចផ្ដោតកិច្ចធានានិងកិច្ចសន្យាឲ្យរដ្ឋាភិបាលបានទេពីព្រោះរដ្ឋាភិបាលមិនបានផ្ដល់ព័ត៌មានចាំបាច់មួយចំនួនពីក្រុមហ៊ុនឲ្យតំណាងរាជសិក្សាមុននៅពេលកិច្ចប្រជុំនៅរដ្ឋសភារបាយការណ៍ក្នុងកសែតស្រុកបានអញ្ជើញថាក្រុមហ៊ុនដៃគូនៅក្នុងស្រុកសម្រាប់គម្រោងរោងចក្រអគ្គិសនីនេះឈ្មោះថា Cambodia International Investment Development Group ក្រុមហ៊ុននេះក៏ជាក្រុមហ៊ុនអភិវឌ្ឍន៍តំបន់បង្កក់ផងដែរក្រុមហ៊ុនអភិវឌ្ឍន៍បង្កក់បានរងការចោទប្រកាន់ថាបានរំលោភយកដីធ្លីរបស់ប្រជាពលរដ្ឋដោយមិនផ្ដល់សំណងស្របច្បាប់បច្ចុប្បន្នពលរដ្ឋនៅបង្កក់មួយចំនួនដែលមាន1000គ្រួសារកំពុងតវ៉ាអាជ្ញាធររាជធានីភ្នំពេញដើម្បីអនុញ្ញាតឲ្យពួកគេអភិវឌ្ឍតំបន់បង្កក់ដោយខ្លួនឯងលោកស្រីមួសុខគួរបន្តថារដ្ឋាភិបាលគួរពិនិត្យមើលក្រុមហ៊ុននិងផ្ដល់កិច្ចសន្យាពីព្រោះលោកស្រីបានបារម្ភថាក្រុមហ៊ុននេះមានបំណងចង់ធ្វើគម្រោងដោយគ្មានថវិកាលោកស្រីក៏បានសម្ដែងក្តីបារម្ភពីបរិស្ថាននៅក្នុងខេត្តព្រះសីហនុដែលអាចបណ្ដាលឲ្យមានការប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋមន្ត្រីរដ្ឋាភិបាលបានបាក់អះអាងថាគម្រោងចរន្តអគ្គិសនីខ្ជុំថ្មនេះនឹងមិនប៉ះពាល់ដល់បរិស្ថានសមុទ្ររបស់ប្រទេសកម្ពុជាទេដោយសារចំហាយផ្សែងចេញពីរោងចក្រមានកម្រិតទាបជាងធម្មតាគម្រោងនេះជាគម្រោងទី2ដែលដោយខ្ជុំថ្មនៅក្នុងខេត្តព្រះសីហនុអៀងសេរីទៀមទាឲ្យសាលាក្តីបកស្រាយពីមូលហេតុដែលមិនកោះហៅហ៊ុនសែននិងទ្រង់រានរិទ្ធក្នុងការផ្ដល់សក្ខីកម្មឲ្យខ្លួនគណៈពេលដែលថ្ងៃសវនាការដំបូងចំពោះសំណុំរឿង002នឹងមកដល់នៅសប្តាហ៍ក្រោយនេះក្រុមមេធាវីដែលតំណាងឲ្យលោកអៀងសេរីអតីតរដ្ឋមន្ត្រីការបរទេសក្នុងរបបខ្មែរក្រហមបានដាក់ញត្តិមួយទៅកាន់សាលាក្តីខ្មែរក្រហមដោយធ្វើការទៀមទីឲ្យសាលាក្តីកូនកាត់មួយនេះបកស្រាយអំពីមូលហេតុដែលមិនធ្វើការកោះហៅលោកហ៊ុនសែននិងទ្រង់នរោត្តមរណរិទ្ធដែលជាអតីតនាយករដ្ឋមន្ត្រីទី1មកផ្ដល់សក្ខីកម្មនៅសវនាការខាងមុខនេះក្រុមមេធាវីដែលតំណាងឲ្យលោកអៀងសេរីបានលើកឡើងនៅក្នុងញត្តិនោះថាចៅក្រុមជំនុំជម្រះគួរតែបញ្ជាក់ពីពេលវេលាដែលសាក្សីទាំងអស់ត្រូវផ្ដល់សក្ខីកម្មនិងពន្យល់ពីមូលហេតុដែលសាក្សីទាំងនោះមិនត្រូវបានកោះហៅឲ្យចូលខ្លួននៅសវនាការសប្តាហ៍ក្រោយកាលពីខែមុនក្រុមមេធាវីការពារក្តីឲ្យអៀងសេរីបានស្នើសុំទៅកាន់តុលាការឲ្យធ្វើការកោះហៅលោកហ៊ុនសែនទ្រង់នរោត្តមរណរិទ្ធអតីតព្រះមហាក្សត្រនរោត្តមសីហនុនិងលោកជាសឹមឲ្យឡើងមកផ្ដល់សក្ខីកម្មនៅក្នុងសវនាការនាសប្តាហ៍ក្រោយនេះដើម្បីបញ្ជាក់ពីគោលបំណងរបស់រដ្ឋាភិបាលក្នុងការផ្ដល់ការលើកលែងទោសនោះគួរបញ្ជាក់ថាចាប់តាំងពីឆ្នាំ2008មកក្រុមមេធាវីដែលការពារក្តីឲ្យលោកអៀងសេរីបានលើកឡើងថាកូនក្តីរបស់ខ្លួនមិនអាចទទួលទោសបានឡើយដោយសារតែគាត់ទទួលបានការលើកលែងទោសក្នុងឆ្នាំ1996ដែលត្រូវបានផ្ដល់តាមសំណើរបស់រដ្ឋាភិបាលដែលគ្រានោះមានទ្រង់នរោត្តមរណរិទ្ធជានាយករដ្ឋមន្ត្រីទី1និងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីទី2អំឡុងពេលការចោះចូលរបស់កងកម្លាំងខ្មែរក្រហមនោះប៉ុន្តែទោះជាយ៉ាងណាក៏ដោយក្រុមព្រះរាជអាជ្ញារបស់សាលាក្តីខ្មែរក្រហមបានធ្វើការជំទាស់ចំពោះការលើកឡើងរបស់ក្រុមមេធាវីការពារក្តីឲ្យលោកអៀងសេរីនោះដោយថាការលើកលែងទោសនោះមិនសំដៅការពារលោកអៀងសេរីពីទោសព្រហ្មទណ្ឌតាមច្បាប់អន្តរជាតិទេហើយថាការលើកលែងទោសសម្រាប់ឧក្រិដ្ឋកម្មនានាដូចជាអំពើប្រល័យពូជសាសន៍ជាដើមនោះមិនត្រូវបានទទួលស្គាល់ឡើយតាមច្បាប់អន្តរជាតិព័ត៌មានមួយទៀតនេះគឺតកតឹងទៅនឹងក្រសួងការបរក្រសួងការពិជាតិប្រទេសកម្ពុជាដែលធ្វើទស្សនកិច្ចទៅប្រទេសចិនរដ្ឋមន្ត្រីក្រសួងការពិជាតិកម្ពុជាធ្វើទស្សនកិច្ចនិងកិច្ចសហប្រតិបត្តិការយោធាទៅប្រទេសចិនចាប់តាំងពីមានចំនួនព្រំដែនរវាងកម្ពុជានិងថៃកន្លងមកក្រសួងការពិជាតិកម្ពុជាបានប្រឹងប្រែងបង្កើនសមត្ថភាពយោធាតាមរយៈការវឹកវើទៅតាមមូលដ្ឋានដែលមានជំនួយខ្លះពីប្រទេសពីបរទេសផងនិងដើម្បីការពារបរិណភាពទឹកដីរបស់ខ្លួនផង
រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកទៀបាញ់នៅថ្ងៃទី20ខែមិថុនាឆ្នាំ2011នេះបានដឹកនាំគណៈប្រតិភូមន្ត្រីយោធាជាន់ខ្ពស់មួយក្រុមទៅទស្សនកិច្ចនៅប្រទេសចិនដើម្បីពង្រឹងចំណងទាក់ទងរវាងក្រសួងការបរទេសកម្ពុជានិងក្រសួងការបរទេសចិននៅគ្រាដែលប្រទេសកម្ពុជានិងថៃកំពុងមានចំនួនទំនាក់ទំនងជាមួយគ្នាមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសមួយចំនួនទៀតមានដូចជារដ្ឋលេខាធិការក្រសួងការបរទេសដូចជាលោកម៉ង់សំផននិងអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទកម្ពុជាលោកសៅសុខាក៏បានធ្វើដំណើររួមលោកទៀបាញ់ផងដែរទស្សនកិច្ចនេះបានចាប់ផ្ដើមពីថ្ងៃទី20ខែមិថុនាដល់ថ្ងៃទី26ខែមិថុនាឆ្នាំ2021រដ្ឋមន្ត្រីក្រសួងការបរទេសលោកទៀបាញ់មានប្រសាសន៍ប្រាប់អ្នកកាសែតនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញមុនពេលចាកចេញនោះថាលោកមានគម្រោងការជួបពិភាក្សាកិច្ចការសំខាន់សំខាន់ជាមួយអ្នកដឹកនាំនៃប្រទេសចិននិងមន្ត្រីយោធាចិនលើកិច្ចសហប្រតិបត្តិការក្នុងវិស័យយោធាគឺក្រសួងការបរទេសនេះគឺធ្វើជាមួយគ្នាសំខាន់ជាងគេគឺការរួមទំនាក់ទំនងផ្នែកយោធាទៅវិញទៅមករវាងប្រទេសទាំងពីរគេសង្កេតឃើញថាដំណើរទស្សនកិច្ចរបស់លោកទៀបាញ់ទៅកាន់ប្រទេសចិននេះគឺមិនមែនជាលើកដំបូងនោះទេនៅឆ្នាំ2011នេះនៅពេលដែលប្រទេសកម្ពុជាកំពុងមានចំនួនព្រំដែននឹងប្រទេសថៃដំណើរទស្សនកិច្ចលើកនេះធ្វើឡើងបន្ទាប់ពីកងទ័ពកម្ពុជាជាង 1,000 នាក់បានបិទវគ្គសមយុទ្ធបាញ់គ្រាប់ពិតនៅខេត្តកំពង់ស្ពឺកាលពីថ្ងៃទី16ខែមិថុនាឆ្នាំ2011កន្លងទៅនេះកាលពីខែឧសភាឆ្នាំ2011កន្លងទៅនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញសេចក្តីសម្រេចចំនួន2ដោយឡែកពីគ្នាគឺសម្រេចលើកទី1ចុះថ្ងៃទី19ខែឧសភាឆ្នាំ2011គឺអនុញ្ញាតឲ្យក្រសួងការបរទេសកម្ពុជាជ្រើសរើសពលទាហានសរុបចំនួន 5,000 នាក់សម្រាប់បំពេញកងពលធំអន្តរាគមន៍លេខ2ចំនួន 3,000 នាក់កងពលតូចថ្មើរជើងលេខ44ចំនួន 1,000 នាក់និងកងពលតូចថ្មើរជើងលេខ42ចំនួន 1,000 នាក់សំទោសសេចក្តីសម្រេចទី2គឺចុះថ្ងៃទី18ខែឧសភាឆ្នាំ2011ដែរបានអនុញ្ញាតឲ្យក្រសួងការបរទេសនៅប្រទេសកម្ពុជាជ្រើសរើសពលទាហានចំនួន350នាក់ទៀតសម្រាប់បំពេញឲ្យអង្គភាពបញ្ជាការដ្ឋានអង្គរដ្ឋនិងបញ្ជាការដ្ឋានបាទព័ត៌មានបន្ទាប់ទៅទៀតនេះគឺជាព័ត៌មានដែលស្ដីអំពីការវិវាទរវាងប្រទេសចិននិងប្រទេសវៀតណាមនៅក្នុងដែនសមុទ្រចិនខាងត្បូងបាទហើយបកប្រឆាំងគាំទ្រចិនរាយរដ្ឋាភិបាលរំលឹកក្រមប្រតិបត្តិឆ្នាំ2002ដូច្នេះនៅក្នុងព័ត៌មាននេះនិយាយអំពីការគាំទ្រប្រទេសចិនដោយគណៈបកប្រឆាំងហើយខ្ញុំសូមអានជូនដូចតទៅបាទហើយខ្ញុំសូមរំលឹកផងដែរថាព័ត៌មានទាំង lain នេះបានដកស្រង់ចេញពីគេហទំព័រអាស៊ីសេរីហើយនឹងព័ត៌មានសេរីបាទបាទមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាបានអះអាងថាការប្រកាសជំហរគាំទ្រប្រទេសចិនរបស់សមាជិកសភាគណៈបកប្រឆាំងទៅលើចំនួនប្រជុំកោះនៅសមុទ្រចិនខាងត្បូងគឺមិនបានប៉ះពាល់ដល់នយោបាយការបរទេសរបស់រដ្ឋាភិបាលកម្ពុជានោះទេរាជរដ្ឋាភិបាលកម្ពុជាបានប្រកាសជំហរគាំទ្រគ្រប់ភាគីទាំងអស់ដែលកំពុងមានចំនួនដណ្ដើមកាន់កាប់ដែនប្រជុំកោះក្នុងសមុទ្រចិនខាងត្បូងឲ្យប្រកាសជំហរដោះស្រាយចំនួនដោយសន្តិវិធីនិងត្រូវគោរពតាមកិច្ចព្រមព្រៀងរវាងអាស៊ាននិងចិនដែលបានចុះហត្ថលេខាទទួលយកកាលពីឆ្នាំ2002លោកគួយគង់មន្ត្រីនាំពាក្យក្រសួងការបរទេសកម្ពុជាមានប្រសាសន៍នៅថ្ងៃសៅរ៍ទី18ខែមិថុនាថាចំនួនព្រំដែនទឹកនៅសមុទ្រចិនខាងត្បូងគឺតាក់ទងនឹងអធិបតេយ្យភាពរវាងប្រទេសចិនវៀតណាមហ្វីលីពីនម៉ាឡេស៊ីនិងប្រទេសប្រ៊ុយណេដូច្នេះរាជរដ្ឋាភិបាលកម្ពុជាស្នើឲ្យគ្រប់ភាគីពាក់ព័ន្ធត្រូវអនុវត្តឲ្យបានតាមសេចក្តីថ្លែងការណ៍ស្ដីពីក្រមប្រតិបត្តិរវាងប្រទេសពាក់ព័ន្ធនៅសមុទ្រចិនខាងត្បូងដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីជាមួយគ្នាលោកកុយគួងបានរំលឹកថានៅក្នុងកិច្ចប្រជុំកំពូលអាស៊ានកាលពីឆ្នាំ2002ដែលកាលនោះកម្ពុជាធ្វើម្ចាស់ផ្ទះ
គ្រប់ភាគីពាក់ព័ន្ធបានយល់ព្រមចុះហត្ថលេខារួមគ្នាលើសេចក្តីថ្លែងការណ៍ស្តីពីក្រមប្រតិបត្តិសម្រាប់ភាគីនៅសមុទ្រចិនខាងត្បូងដោយប្រកាន់យកដំណោះស្រាយជាមួយគ្នាដោយសន្តិវិធីនេះរួចហើយតាក់ទងបញ្ហានេះដែរសមាជិកសភានិងព្រឹទ្ធសភាគណៈបកសំរងស៊ីចំនួន28រូបបានប្រកាសគាំទ្រជំហរប្រទេសចិននិងបានថ្កោលទោសចំពោះរដ្ឋាភិបាលប្រទេសវៀតណាមដែលមានមហិច្ឆតាចង់ដណ្ដើមកាន់កាប់ដែនកោះនៅសមុទ្រចិនខាងត្បូងដោយគ្មានហេតុផលច្បាស់លាស់សេចក្តីថ្លែងការណ៍បកសំរងស៊ីចុះថ្ងៃទី17ខែមិថុនាបានបង្ហាញថាថ្នាក់ដឹកនាំគណៈបកសំរងស៊ីក្រៅពីបានគាំទ្រជំហរចិនមន្ត្រីទាំងនោះក៏បានថ្កោលទោសចំពោះទង្វើរបស់ប្រទេសវៀតណាមដែលទាមទារចង់ដណ្ដើមកាន់កាប់ដែនប្រជុំកោះក្នុងសមុទ្រចិនខាងត្បូងដែលគ្រប់គ្រងដោយប្រទេសចិនកន្លងមកលោកស្រីកែសវណ្ណរតអគ្គលេខាធិការគណៈបកសំរងស៊ីបានបញ្ជាក់ដោយបានចាត់ទុកការបន្តរំលោភបំពានលើបរណភាពទឹកដីកម្ពុជារបស់វៀតណាមព្រមទាំងការប្រើតួនាទីជាប្រធានសមាគមអាស៊ានរបស់រដ្ឋាភិបាលក្រុងហាណូយក្នុងតំបន់អាស៊ីអាគ្នេយ៍និងបច្ចុប្បន្នបានលូកដៃចូលជ្រៅក្នុងដែនកោះសមុទ្រចិនខាងត្បូងទៀតលោកស្រីបន្តថាលោកស្រីបារម្ភខ្លាចចំនួននេះអាចបង្កការគំរាមកំហែងដល់សន្តិសុខនិងស្ថិរភាពក្នុងតំបន់ផងដែរទោះជាយ៉ាងណាលោកស្រីកែសវណ្ណរតបានបំពាវនាវដល់ប្រទេសវៀតណាមឲ្យបញ្ឈប់សកម្មភាពបង្កទំនាស់ដែលអាចបង្កឲ្យមានភាពតានតឹងតាមរយៈនៃការធ្វើសមយុទ្ធយោធាឬការប្រើតួនាទីជាប្រធានសមាគមអាស៊ានដែលអាចនាំឲ្យចំនួនដែនកោះនៅសមុទ្រចិនខាងត្បូងកាន់តែធ្ងន់ធ្ងរនោះទេយ៉ាងណាក៏ដោយលោកគួយគួងបានសង្កត់ធ្ងន់ថារាជរដ្ឋាភិបាលកម្ពុជាមិនខ្វល់ខ្វាយចំពោះសេចក្តីថ្លែងការណ៍របស់បកសំរងស៊ីដែលមានចំហបែបណាទៅលើចំនួនដែនកោះនៅសមុទ្រចិនខាងត្បូងរវាងប្រទេសចិននិងវៀតណាមនោះទេហើយម្យ៉ាងចំហរបស់គណៈបកប្រឆាំងមិនជាចំហរបស់រាជរដ្ឋាភិបាលកម្ពុជាដែលអាចបង្កឲ្យនយោបាយការបរទេសកម្ពុជាមានបញ្ហាក៏ទេដែរលោកលេមេងងុចមន្ត្រីនាំពាក្យស្ថានទូតវៀតណាមប្រចាំកម្ពុជាមិនអាចតាក់ទងដើម្បីសូមអត្ថាធិប្បាយបានទេតាមទូរស័ព្ទនៅថ្ងៃសៅរ៍ទី18ខែមិថុនាព្រោះមិនមានការទទួលទោះជាយ៉ាងណាក៏ដោយលោកគួយគង់ឲ្យដឹងថាជំហររាជរដ្ឋាភិបាលកម្ពុជានៅតែប្រកាន់ខ្ជាប់ស្នើឲ្យគ្រប់ភាគីពាក់ព័ន្ធក្នុងចំនួនដែលដែនកោះនៅសមុទ្រចិនខាងត្បូងត្រូវរកដំណោះស្រាយដោយសន្តិវិធីពីព្រោះអាស៊ាននិងចិនធ្លាប់មានទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អជាមួយគ្នាកន្លងមកនិងដល់បច្ចុប្បន្នប្រទេសចិននិងវៀតណាមក្នុងប៉ុន្មានថ្ងៃមកនេះបានកើតមានចំនួនដណ្ដើមកាន់កាប់ប្រជុំកោះ Spratly និងប្រជុំកោះ Parcel នៅដែនសមុទ្រចិនខាងត្បូងដោយប្រទេសទាំងពីរបានបង្ហាញសាច់ដុំនឹងនៅសភាវុធនិងកងកម្លាំងទ័ពតែរៀងខ្លួនក្នុងនោះប្រទេសវៀតណាមទើបតែបានធ្វើសមយុទ្ធយោធាតាមសមុទ្រដែលកំពុងមានចំនួននោះផងដែរព័ត៌មានចុងក្រោយពីច្បាប់នៅពេលនេះគឺតទៅនឹងបញ្ហាបោះមីននៅព្រំដែនប្រទេសកម្ពុជាដែលពីបានដកស្រង់ចេញទៅអូស្ត្រាលីមានអំណាចពិសេសដូចតទៅបញ្ហាទំនាស់រវាងថៃនិងកម្ពុជាអាចមានបញ្ហាដល់សហប្រតិបត្តិការបោះមីននៅព្រំដែនក្រៅអំពីផលវិបាកផ្នែកនយោបាយការទូតសង្គមនិងសេដ្ឋកិច្ចជំនួសរវាងកម្ពុជានិងថៃក៏ធ្វើឲ្យមានការប៉ះពាល់